បានអនុញ្ញាតគ្រប់នឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរខ្ញុំមានសម្បត្តិព័ត៌មានថ្មីមួយទៀតហើយសម្រាប់ជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាសុកស្រីនាងក្តោបបានតំណែងធ្វើជាគណៈកម្មការកម្មវិធីលំដាប់ពិភពលោកបាទមុននឹងបងប្អូនចូលទៅតាមដានព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃនេះគឺជាលើកទី1ហើយដែលម្ចាស់បតហត់ទេត្រឡាញ់គេម្នាក់ឯងបានក្តោបតំណែងធំជាគណៈកម្មការកម្មវិធីប្រឡងចម្រៀងលំដាប់ឋានៈពិភពលោករបស់ស្ថានីយ៍ទូរទស្សន៍ហង្សមាសកម្មវិធី Cambodian Idol Junior នឹងចាប់ផ្ដើមដំណើរការរដូវកាលទី1របស់ខ្លួនក្នុងពេលដែលឆាប់ឆាប់តាមមុខនេះហើយដែលមានគណៈកម្មការជាតារាចម្រៀងលំដាប់ប្រភេទបាទតន្ត្រីបាទដែលជាគណៈកម្មការបាទជាតារាចម្រៀងលំដាប់ប្រទេស3រូបគឺលោកព្រាបសវត្តលោកឈុនសវណ្ណរាជនិងអ្នកនាងសុកព្រៃនាងផ្ទាល់តែម្ដងតួស្រីក្នុងរឿងរាជនីភូមិគ្រឹះនេះបានបញ្ជាក់ថានេះគឺជាលើកទី1ហើយសម្រាប់ជីវិតសិល្បៈរបស់នាងក្នុងការធ្វើជាគណៈកម្មការប្រឡងចម្រៀងហើយវារឹតតែធ្វើឲ្យនាងរំភើបចិត្តខ្លាំងបំផុតព្រោះនេះជាកម្មវិធីប្រឡងចម្រៀងលំដាប់ឋានៈពិភពលោកដែលនាងនឹងត្រូវធ្វើការជាមួយគណៈកម្មការពីររូបទៀតដែលសុទ្ធតែជាកំពូលតារាចម្រៀងអ្វីដែលសំខាន់សម្រាប់តារាចម្រៀងស្រីរូបនេះបានបង្ហាញពីគោលជំហរក្នុងការធ្វើជាគណៈកម្មការក្នុងកម្មវិធីកម្រិតកំពូលនេះឲ្យបានល្អបំផុតហើយនាងក៏នឹងស្វាគមន៍រួមមតិរិះគន់ដើម្បីស្ថាបនាផងដែរកម្មវិធីប្រឡងចម្រៀងកុមារ Cambodian Idol Junior រដូវកាលទី1នេះទទួលបានការឧបត្ថម្ភផ្ដាច់មុខដោយ Vivo បាទ S1 ស្វែងរកស្ទាយថ្មីរបស់អ្នកបាទដោយបាទសន្តោសដោយបាទសន្តោសអស់សោដោយស្កែនក្រយ៉ាដើរលើអេក្រង់បាទអញ្ចឹងប្រមាណនេះខ្ញុំបានជូនបងប្អូននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា